អាយ៉ាបងប្អូនគូនេះចង់លេងគ្នាយូរហើយឥឡូវលេងគ្នាមែនតើបងប្អូននៅទឹកដីខេត្តបាត់ដំបងជំនួបដាក់ខ្សែក្រវ៉ាត់ម្នាក់មួយខ្សែរវាងស្ដេចតុកកែបាទពូកែអោបស្អិតដូចស្គរតាំងម៉ែប៉ះជាមួយនឹងក្របីព្រៃមុខតាន់ស្នែងដែរភាគរយយ៉ាងម៉េចដែរខ្ញុំនៅវិភាគជូនបងប្អូននៅក្នុងវីដេអូមួយនេះហើយព័ត៌មាននេះសង្ឃឹមថាបងប្អូនយើងនឹងចូលរួមទាំងអស់គ្នាខ្មែរប៉ះខ្មែរការពារខ្សែក្រវ៉ាត់បែបនេះវាជារឿងដ៏ល្អបំផុតប៉ុន្តែខ្ញុំមានសំណុំពរមួយបើអ្នកទាំងពីរជួបគ្នាហើយសុំរឿងមួយយ៉ាងបាទសុំរឿងមួយយ៉ាងនៅក្នុងការប្រកួតចង់ដឹងរឿងអីខ្ញុំនឹងនិយាយក្នុងវីដេអូមួយនេះរួមទាំងវិភាគជូនពុកម៉ែបងប្អូនខ្លះៗផងដែរមិនដែរបងប្អូនជួយខមមិនម្នាក់មួយមើលបាទមកគូនេះតើបងប្អូនយកអ្នកណាដែររវាងស្ដេចតកែចាប់ស្អិតដូចតាំងម៉ែធុនវណ្ណាដែលមានប្រវត្តិប្រកួតមករយៈក្រោយមិនទាន់ស្គាល់ពាក្យថាចាញ់នៅក្នុងការប្រកួតបែបអន្តរជាតិរបស់គាត់ធ្លាប់ស៊ូគាត់ដែរដូចជាជាង20ប្រកួតទៅហើយបាទស្របពេលដែលដៃគូរបស់គាត់នោះបើពុំមានការប្រែប្រួលឥឡូវនេះអាចចាត់ទុកថាជាព័ត៌មានបឋមបាទអាចថាជាផ្លូវការក៏បានដែរបាទគឺពេជ្រសម្បត្តិបាទក្របីព្រៃស្នែងដៃមុខតាន់នេះដែលចាញ់ម្ដងចុងក្រោយរបស់គាត់គឺនៅឯប្រទេសអូស្ត្រាលីត្រឡប់មកវិញនេះគឺសម្បត្តិមិនទាន់ចាញ់ទេហើយក៏បានឈ្នះខ្សែក្រវ៉ាត់ពានហូហែផងដែរអ្នកទាំងពីរនឹងត្រូវប៉ះគ្នានៅក្នុងសប្ដាហ៍នេះនៅឯខេត្តបាត់ដំបងក្នុងសប្ដាហ៍នេះគឺ TVK ចេញលេងឈុតធំតែម្ដងបងប្អូនបាទក្នុងនោះមានការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមខ្សែក្រវ៉ាត់មានទាំងការប្រកួតដាក់ដណ្ដើមការពារខ្សែក្រវ៉ាត់អូយពេញហើយបងប្អូនគេថាពេញជ្រប់ជ្រប់ហើយឥឡូវនេះយើងនិយាយអំពីមកគូនេះសិនបាទពេជ្រសម្បត្តិនឹងធុនវណ្ណាធុនវណ្ណាជាប្រភេទកីឡាករយ៉ាងម៉េចគឺបងប្អូនដឹងហើយបាទជាប្រភេទកីឡាករ5ទឹកស្អិតជង្គង់បាទកណ្ដាប់ដៃមិនសូវមានទេកែងមានមួយមួយបាទការទាត់របស់គាត់គឺគាត់ទាត់ក្រោមបាទទាត់ក្រោមក៏មិនជាណាស់ណាដែរប៉ុន្តែសំខាន់អាវុធរបស់គាត់គឺចេញរហូតបាទគេហៅថាសាច់ដូចកជ្រោចប្រើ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 ស្របពេលដែលសម្បត្តិល្អអីបងប្អូនដឹងអីមួយរយៈក្រោយក្រៅពីកណ្ដាប់ដៃបាទសម្បត្តិក៏គាត់ចេះកែងកែងមិនថាកែងក្នុងកែងពីចង្អាយកែងគប់គឺសម្បត្តិបានមកចប់បាទគ្រាន់ថាអាវុធសម្ងាត់របស់សម្បត្តិតែម្ដងគឺបងប្អូនដឹងអីគឺការដាល់បាទសនចិត្តរបស់គាត់ហ្នឹងរីឯជង្គង់បាទសម្បត្តិចេះមួយមួយទាត់បាទទាត់មួយមួយដែរអញ្ចឹងបើគូនេះមានការផ្គូផ្គងយូរហើយបាទតាំងពីទំនុកចំនួនធុនវណ្ណាបាទមិនទាន់មានខ្សែក្រវ៉ាត់ពាក់រហូតដល់ឥឡូវនេះធុនវណ្ណាវាយអាចដែរចាញ់ទេប្រកួតអន្តរជាតិប៉ះច្រើនប្រទេសគឺវណ្ណាបាទលុតខ្ចប់ទាំងអស់បាទរីឯសម្បត្តិល្អយ៉ាងណាបងប្អូនដឹងហើយមួយរយៈក្រោយអញ្ចឹងសម្រាប់អ្នកទាំងពីរនេះបាទតាមប្រភពបាទអ្នកដែលនៅស្និទ្ធជាមួយនឹងអ្នករៀបចំកម្មវិធីប្រកួតនេះគាត់បានទម្លាយថាដាក់ខ្សែក្រវ៉ាត់ម្នាក់មួយបាទបងប្អូនដឹងហើយថាអ្នកទាំងពីរនឹងមានខ្សែក្រវ៉ាត់ម្នាក់មួយវណ្ណាមានមួយខ្សែអធិស្ឋានបាទវណ្ណាមានមួយសម្បត្តិមាន2បាទសម្បត្តិនឹងគឺគាត់ឈ្នះធុនយ៉ាងឡៃហើយនឹងឈ្នះគីមូរ៉ារីឯធុនវណ្ណាគឺគាត់ឈ្នះនៅក្នុងការប្រកួតម៉ារ៉ាតុនបាទកាលនោះគឺគាត់បានមួយខ្សែដែរអញ្ចឹងអ្នកទាំងពីរនឹងដាក់ខ្សែក្រវ៉ាត់ម្នាក់មួយបើសិនជាវណ្ណាចាញ់សម្បត្តិនឹងមានខ្សែក្រវ៉ាត់គ្រុឌរហូតដល់ទៅ3បាទប៉ុន្តែខ្សែក្រវ៉ាត់នេះគឺមានតម្លៃហ្មងណាព្រោះមានការប្រកួតដាក់ដដើមបាទខ្ញុំគ្រប់គ្រងទាំងអស់បាទឲ្យតែការប្រកួតខ្សែក្រវ៉ាត់ឲ្យមានការដដើមអញ្ចឹងគឺវាជារឿងល្អវាជារឿងល្អបងប្អូនហើយប្រកួតប្រមាណទឹកខ្ញុំអត់សូវច្បាស់ទេបាទប៉ុន្តែខ្ញុំអារម្មណ៍ខ្ញុំណាបាទមិនថាស្ថានីយ៍ណាទេឲ្យតែប្រកួតខ្សែក្រវ៉ាត់វិញ្ញាសាគុណខ្មែរអ្វីកងអារងធម្មតាយើងហ្នឹងណាគួរតែលេង5ទឹកបាទគួរតែលេង5ទឹកកុំ3អីបាទគួរតែលេង5ទឹកដើម្បីឲ្យដាច់ស្លាស់បាទឲ្យហៅថាអស់មន្ទិលសង្ស័យរៀងខ្លួនអញ្ចឹងបាទគូនេះសម្រាប់ខ្ញុំភាគរយខ្ញុំគិតថានៅតែពិបាកស៊ីសម្បត្តិបើទោះបីជាវណ្ណាកំណត់ត្រារបស់គាត់មួយរយៈក្រោយឈ្នះហោហែបាទពិសេសនោះគឺអាវុធរបស់វណ្ណាគឺផ្លែជង្គង់អញ្ចឹងបងប្អូនសាក់ទាញមើលជង្គង់វណ្ណាកម្រិតហ្នឹងតើអាចបំបែកពងក្រហម
របស់សម្បត្តិបានអត់ហើយសម្បត្តិក៏គាត់មិនមែនជាអ្នកចាញ់ជង្គង់អីណាស់ណាដែរធ្វើឲ្យបាត់ថាគាត់មិនសូវល្អជង្គង់ណាព្រោះនៅពេលដែលគៀកបាទគាត់រឹងបាទគាត់រឹងអញ្ចឹងអ្នកដែលល្អជង្គង់វាយជង្គង់ទៅបានទាល់តែដៃគូម្ខាងទៀតទុនជាងខ្លួនតែសម្បត្តិមិនជាទុនទេបាទយោងតាមអ្វីដែលយើងធ្លាប់ឃើញគាត់វាយជាមួយបូរ៉ាជាមួយធុនយ៉ាងឡៃបាទជាមួយអ្នកផ្សេងផ្សេងហ្នឹងគឺគាត់មិនមែនចាប់ឲ្យគេវាយជង្គង់ស្រួលស្រួលទេពិសេសមករយៈក្រោយនេះគាត់បរឹងជង្គង់បានខ្លះដែរអញ្ចឹងសម្រាប់ខ្ញុំគូនេះខ្ញុំក៏ចង់មើលដែរបាទប៉ុណ្ណឹងគឺឯកភាពហ្មងបាទវាយបានគាត់ថាភាគរយអាចថាសម្បត្តិ6វណ្ណា40បាទនេះការគិតរបស់ខ្ញុំហើយសុំ5ទឹកពូនេះ5ទឹកដឹងតែជ្រប់ជ្រប់ហ្នឹងបងប្អូនបាទក្នុងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយចាំមើលមើលថាតើថ្ងៃទីប្រហែលដែលអ្នកទាំងពីរជួបគ្នាបាទព្រោះទូទៅវាយតាមខេត TVK អាចវាយ2ថ្ងៃតែព័ត៌មានដែលដឹងគឺថ្ងៃទី5ឧសភាតាមានអ្វីថ្មីខ្ញុំបាទអេដមីនកំសងនឹងជម្រាបចែកជូនពុកម៉ែបងប្អូនបន្តទៀតជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា